ថ្ងៃនេះថ្ងៃសៅរ៍អត់បង្រៀនទៅផ្សារទេរ៉ៃមើលថ្ងៃនេះបានអីខ្លះនេះអួលក្តាចោលច្រើនណាស់ថ្ងៃនេះដឹងស្លមកជូរផលិតដោយសារកបាស់អំពិលមានណាបង្អែមយាយអត់ដាច់ទេត្រូវតែមានជ្រក់ចាហើយនេះអូមើលសាច់ទិញទុកក្នុងទូទឹកកក បងយកកាបូបអូនមកបងអូននេះនេះត្រីអានេះគេត្រីអីបង ទៅពូ ត្រីពោម្ដងហូបតែត្រីប្រាលើកនេះហូបត្រីពោម្ដងនេះសាច់ជ្រូកសាច់ជ្រូកនេះ20000ជាងណា ពុកត្រីថ្លៃណោះ ប្រហុកអស់ប្រហុកឥឡូវមក unboxing ប្រហុកស្នៀតពោតនេះដឹងតែទិញប្រចាំដែរមើលវីដេអូខ្ញុំមុនមុននឹងឃើញស្នៀតពោតហ្នឹងអានេះអីគេទេនេះ អានេះអូទៀតហើយអស់លុយទៀតហើយលោកអើយថាអត់ចង់ទៅសាទេទៅសាហើយគឺថាទុកចិត្តមិនជាប់ទេនេះអានេះធូរថ្លៃ1គីឡូ12000 1គីឡូ12000ដឹងគេថាបោះខ្មែរយើងសម្លូតហ្នឹងណាឥឡូវជឿតាមគេសំខាន់ឃ្លានហ្នឹងណា12000 1គីឡូ12000អានេះ5គីឡូជាងអញ្ចឹងអស់អស់50000ម៉ានេះនេះចឹងតិចទៀត unboxing តរេនទៀតហើយចាំមើលតរេនទិញលើកនេះសាច់ល្អបានបើគេឥឡូវប្រញាប់ទៅសាលាយាយនេះសាផ្អែមទិញផ្អែមមកយាយណែសាផ្អែមអត់ផ្អែមលុកឆិតណាអូយ ដាក់លុកឆិតឲ្យយាយឧស្សាហ៍មួយសិនយាយខ្ញុំរកតែលុកឆិតទេបងយកផ្អែមទៅទុកក្នុងទូហ្នឹង ងាកប្រាងាកប្រាហើយសាយហូរចឹងឥឡូវដាក់ផ្អែមឲ្យយាយសិនមិនតែប្រញាប់ទៅសាលាហើយ bye bye ដាក់ក្នុងប្រអប់អត់អស់ហ្នឹងអានេះដាក់ក្នុងទូទាំងមូលដាក់ក្នុងទូទាំងមូលកុំឲ្យវាខូចគេថាអីដាក់ខ្លះទេអត់ច្បាស់ខ្ញុំចេញអំពីផ្លែយកដាក់ក្នុងផ្លាស្ទិកក្នុងទូកកប៉ុន្តែយកមកញ៉ាំអត់ឆ្ងាញ់អត់ចូលចិត្តអញ្ចឹងគឺខ្ញុំដាក់ទាំងមូល ដាក់ទាំងមូល ក៏ណាក់ក៏ បងបិទក្រវអត់ចិត្តទេ។